គំនិតនៃក៏ដើមឈើដ៏ស្រស់ស្អាតបំផុតជារួមបញ្ចូលនៅប្រភេទសត្វជាច្រើនដែលត្រូវបានប្រារព្ធសម្រាប់សោភ័ណភាពអេកូឡូស៊ីនិងសារៈសំខាន់ជានិមិត្តរូបដើមឈើដូចជាសាគូរ៉ាកាសាគូរ៉ានៅក្នុងប្រទេសជប៉ុនមានភាពល្បីល្បាញដោយសារភាពស្រស់ស្អាតរបស់ពួកគេដែលបង្ហាញពីការមកដល់នៃនីតិក្រដីជាមួយនឹងការពណ៌ផ្កាឈូកដ៏គួរឲ្យភ្ញាក់ផ្អើលដែលទាក់ទាញអ្នកទេសចរនិងអ្នកស្រុកដូចគ្នា ស្រដៀងគ្នានេះដែរដើមឈើរ៉េតវូដនិងស៊ីខូយ៉ានៅរដ្ឋកាលីហ្វ័រញ៉ាមិនត្រឹមតែមានកម្ពស់ខ្ពស់និងអាយុវែងប៉ុណ្ណោះទេប៉ុន្តែវាក៏សម្រាប់វត្តមានដ៏គួរឲ្យកត់សម្គាល់របស់ពួកគេនៅក្នុងទេសភាពធម្មជាតិផងដែរដែលជានិមិត្តរូបនៃភាពធន់និងសារៈសំខាន់នៃកិច្ចខិតខំប្រឹងប្រែងអភិរក្សភាពទាក់ទាញដែលមើលឃើញនៃដើមឈើទាំងនេះត្រូវបានបំពេញបន្ថែមដោយតួនាទីរបស់ពួកគេនៅក្នុងប្រព័ន្ធអេកូឡូស៊ីការ
ាចត្រូវបានគេមើលឃើញតាមរយៈកញ្ចក់វប្បធម៌និងអារម្មណ៍ផងដែរជាឧទាហរណ៍និមិត្តសញ្ញានៃដើមឈើអុកជារឿយត្រូវបានផ្សារភ្ជាប់ជាមួយនឹងភាពរឹងមាំនិងការស៊ូទ្រាំខណៈពេលដែល willow ត្រូវបានភ្ជាប់ជាញឹកញាប់ទៅនឹងប្រធានបទនៃទុក្ខព្រួយនិងការឆ្លុះបញ្ចាំងជាងនេះទៅទៀតដើមឈើបានដើរតួយ៉ាងសំខាន់ក្នុងការបញ្ចេញមន្តសិល្បៈផ្សេងចាប់ពីអក្សរសិល្ប៍រហូតដល់សិល្បៈទស្សនីយភាពដែលពួកវាបង្កប់នៃភាពនៃជីវិតការលូតលាស់និងការផ្សារភ្ជាប់ទៅនឹងធម្មជាតិនៅទីបំផុតដើមឈើដ៏ស្រស់ស្អាតបំផុតតំណាងឲ្យចំណុចប្រសពនៃតម្លៃសោភ័ណភាពខាងក្នុងនិងសារៈសំខាន់ខាងអេកូឡូស៊ីនិងវប្បធម៌កាន់តែទូលំទូលាយដែលជំរុញឲ្យមានការកោតសរសើរចំពោះពិភពធម្មជាតិនិងបញ្ជាក់ពីភាពចាំបាច់នៃការថែរក្សាសារពាង្គកាយដ៏សំខាន់ទាំងនេះសម្រាប់មនុស្សជំនាន់ក្រោយ។